ហើយប្រហារនៅអ៊ីសរ៉ាអែលនិស្សិតខ្មែរម្នាក់នៅក្នុងចំនួន450នាក់ត្រូវបានបាត់បង់ជីវិតដោយសារតែការវាយប្រហារដោយក្រុមហាမာ បងប្អូនជាទីគោរពរាប់អានការវាយប្រហារដ៏អាក្រក់មួយនៅក្នុងប្រទេសអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាឆ្នាំ2023នេះនៅក្នុងនោះផងដែរនិស្សិតខ្មែរដែលសិក្សានៅក្នុងប្រទេសអ៊ីស្រាអែលប្រមាណជា450នាក់នៅក្នុងនោះមានអ្នកត្រូវបានបាត់បង់ជីវិតដោយសារតែការវាយប្រហារដោយក្រុមហាមាដែលសំគ្រប់មកកាន់ទីក្រុងសំខាន់សំខាន់នៅក្នុងប្រទេសអ៊ីស្រាអែលនឹងជាពិសេសនោះនៅក្នុងនោះផងដែរនិស្សិតខ្មែរជាច្រើននាក់ដែលកំពុងតែសិក្សានៅក្នុងប្រទេសអ៊ីស្រាអែល គឺកំពង់តាអំពីវនៀវសូមឲ្យមានការជួយអំពីសំណាររដ្ឋថាភិบาลនៃប្រតិជានៃចក្រកម្ពុជានឹងក៏ដូចជាស្ថានទូតរបស់ខ្មែរប្រចាំប្រទេសអ៊ីសរ៉ាអែលថែមទៀតផងសូមបញ្ជាក់ផងដែរថាការវាយប្រហារដល់អាក្រក់មួយដែលមានការគ្រប់គ្រងដោយអ៊ីរ៉ង់និងមិនត្រឹមតែបំណុលដោយអ៊ីរ៉ង់បានអបអបសាស្ត្រតូចពូកការវាយប្រហារមកលើប្រទេសអ៊ីសរ៉ាអែលហើយការគ្រប់គ្រងរបស់អ៊ីរ៉ង់នេះ គឺ53ដូចជាចង់ឲ្យប្រទេសមួយនេះកំពុងស្ថិតនៅក្នុងស្ថានភាពបែបច្របោកច្របល់ចំណែកឯក្រុមហិម៉ាចំនួនមួយក្រុមទៀតគឺកំពុងតែស្ថិតនៅក្នុងប្រទេសអ៊ីស្រាអែលនិងកំពុងតែចាប់ចំណាប់ខ្មាំងដើម្បីឈានតដល់ករណី ផ្ដាច់អំណាចរបស់ប្រធានាធិបតីចាស់យ៉ាងណាក៏ដោយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះការវិវរប្រហារនៅក្នុងប្រទេសមួយនេះគឺបានបង្កឲ្យមានការប្រួយបារំងយ៉ាងខ្លាំងជាពិសេសនិស្សិតខ្មែរដែលមានចំនួនប្រមាណជា450នាក់និងពលរដ្ឋខ្មែរមួយចំនួនទៀតដែលបានរស់នៅប្រទេសអ៊ីសរ៉ាអែលនិងសិក្សាប្រទេសអ៊ីសរ៉ាអែលស្របនៅពេលបច្ចុប្បន្ននេះរឿងរ៉ាវដែលសំខាន់សំខាន់ដែលកើតឡើងនៅក្នុងពេលបច្ចុប្បន្នដូចនោះកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មាន ent mai thamai ban tham tiet ពុកម៉ែបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវនីការវាយប្រហារនៅក្នុងប្រទេសអ៊ីស្រាអែលកំពុងតែក្តៅគគុក នឹងដូចជាបាយកំពុងតែពូខុកៗអញ្ចឹងយ៉ាងណាក៏ដោយនីសិតខ្មែរម្នាក់នៅក្នុងចំណោមប្រជាពលរដ្ឋអ៊ីសរ៉ាអែលនៅក្នុងនោះបានបាត់បង់ជីវិតដោយក្នុងហេតុការណ៍វាយប្រហារដោយសកម្មជននៅកងទ័ពហាម៉ាជាមួយនឹងអ៊ីសរ៉ាអែលនឹងនេះប այ យងទៅតាមសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យរដ្ឋាភិបាលនៅក្នុងថ្ងៃទី8ខែតុលាឆ្នាំ2023 អង្គភិបាលណែនាំពីរដ្ឋថាភិบาลបើលើកឡើងថារដ្ឋថាភិบาลបានទទួលដំណឹងយ៉ាងក្រៀមក្រំបំផុតថាមាននិស្សិតខ្មែរម្នាក់នៅក្នុងចំណោមពលរដ្ឋខ្មែរចំនួន450នាក់កំពុងតែរស់នៅនឹងរៀនសូត្រនៅក្នុងប្រទេសអ៊ីសរ៉ាអែលដែលទទួលរងគ្រោះរហូតដល់មានការបាត់បង់ជីវិតនៅក្នុងហេតុការណ៍ប្រយុទ្ធរវាងកងទ័ពអ៊ីសរ៉ាអែលនិងក៏ដូចជាកងទ័ពហាម៉ា ដែលមានការផ្ទុះអាវុធយ៉ាងខ្លាំងចាប់ពីរាត្រីយប់ថ្ងៃទី7ខែតុលាឆ្នាំ2023មកជាមួយនឹងគ្នានេះផងដែររដ្ឋថាភិบาลក៏សូមសម្ដែងនឹងការសោកស្ដាយចំពោះការបាត់បង់និសិតខ្មែរមួយរូបនៅក្នុងចំណោម450រូប និងក៏សូមចូលរួមរំលែកតបដល់ក្រមក្រមបំផតជាមួយនិងក្រមក្រសាចជនក្នុងគ្រួតាមរយៈប្រភពបានបញ្ជាក់ថាសូមចម្រៀបជូនថាភ្លាមៗក្រោយពេលដែលទទួលបានបានដំណឹងនៃការប្រយុទ្ធនេះ គឺដោយអនុវត្តទៅតាមអនុសាសន៍របស់គពងស្ពួររបស់សម្តេចហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រសួងការបរទេសសាប្រតិបត្តិការអន្តរជាតិព្រមទាំងស្ថាប័នមានសមាជិករបស់កម្ពុជាបានដំណែដំណងនិងអ្នកជាប់ជាប្រចាំជាមួយនឹងរដ្ឋថាភិบาลនិងអាញាធិបតេយ្យពន់នៅប្រទេសអ៊ីសរ៉ាអែល នឹងដើម្បីជួយផ្ដល់ការពៀសសวัสดิភាពដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងតែលិចវត្តមាននៅទីនោះរហូតមកទល់នឹងពេលបច្ចុប្បន្ននេះក្រុមការងារយើងនឹងមិនទាន់អាចចតតងជាមួយនឹងនិស្សិតខ្មែរជាច្រើនរូបផ្សេងទៀតបាននៅឡើយដោយសារតែពួកគេមិនដឹងស្ថានភាពនៅក្នុងស្ថានភាពសวัสดิភាពឬយ៉ាងណាយ៉ាងណាក៏ដោយអ្នកនាំពាក្យបានបញ្ជាក់ថារដ្ឋាភិបាលកំពុងតែតាមដាន យ៉ាងយកចិត្តទុកដាក់ចំពោះបងប្អូនចំពោះសកម្មភាពនៅក្នុងប្រទេសអ៊ីស្រាអែលនិងសហការជាមួយប្រចាំជាមួយនឹងអាញាធោអ៊ីស្រាអែលដើម្បីការពៀសវັດធភាពពលរដ្ឋខ្មែរនៅទីនោះរដ្ឋាភិបាលក៏បានជំរាបជូនដល់កាន់បងប្អូនប្រជាពលរដ្ឋខ្មែរដែលកំពុងលេចវត្តមាននៅប្រទេសអ៊ីស្រាអែលនិងតាក់ទងតាមរយៈប្រព័ន្ធ WhatsApp ឬក៏ Telegram តាមរយៈលេខ085 បាទលេខទូរស័ព្ទ085 6881និង6888ឬក08បាទ0855 86 88 16និង88ដើម្បីអរវត្តភិบาลអាចទូរស័ព្ទនឹងទទួលទូរស័ព្ទបន្ថែមនឹងចង់ដឹងពីសុខទុក្ខសวัสดิភាពរបស់បងប្អូននិសិដ្ឋ ដែលផ្ដល់ការស្រប់ស្រួលឲ្យបានតន់ពេលវេលានៅក្នុងពេលចាំបាច់ជាមួយនឹងគ្នានេះផងដែររដ្ឋថាភិបាលក៏បានអំពាវនាវឲ្យបងប្អូនស្ដាប់ទៅតាមការអំ ជូនដំណឹងនឹងក៏ដូចជាការណែនាំរបស់អាញាថូអ៊ីសរ៉ាអែលដើម្បីការពៀសវັດធភាពរបស់បងប្អូននៅក្នុងសកម្មភាពស្របពេលដែលប្រទេសអ៊ីសរ៉ាអែលកំពុងតែស្ថិតនៅក្នុងភ្នក់ភ្លើងសង្គ្រាមដូច្នេះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទៅទัวបានពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like